มแต่ពួកអាចេដែនរបៀបដូចជាស្មៅតែប៉ុណ្ណោះខ្ញុំនឹងនាំតរបស់ខ្ញុំទៅកាន់ក្បាលរបស់វាយកមកជួបបូជានៅទីនេះម្ដងទៀតហើយដែលពួកវារោរឿងពួកយើងឈោបកដៃបាយមកលឿនយើងសម្រុកទៅមកអបចិត្តយើងសឿងបាត់ភ្លើងខៀវយើងបាត់ភ្លើងលឿងអត់ចាំមិនអោយទេចង់តែបើថាបឿនដៃក្តាប់ណែនអោបជាប់តែក៏ភ្លើងយើងឈាមខ្វាយនៅក្នុងខ្លួនយើងគាត់ចង់គ្រាន់តែប្រយ័ត្នបាត់ដៃជើងបើសិនយើងអន់បើសិនយើងសោយថ្ងៃមុខគេមិនអត់ឲ្យតែពួកយើងពីខ្លាំងវាហ៊ានតតាំងកំដរឲ្យដល់វគ្គចុងក្រោយទឹកភ្នែកស្រហូរប្រៃខ្វាយជាស្ទឹងតែនៅតែខំរក្សាលំនឹងឃើញបងខ្វាយគាត់ចុំខ្ញុំខឹងด้วยไม้อาเซียนเดมาเจ้าเชื่อเดียมเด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  ត្រឹមតែពួកអាចេដែនរបៀបដូចជាស្មៅតែប៉ុណ្ណោះខ្ញុំនឹងនាំតរបស់ខ្ញុំទៅកាន់ក្បាលរបស់វាយកមកជួបបូជានៅទីនេះម្ដងទៀតហើយដែលពួកវារោរឿងពួកយើងឈោបកដៃបាយមកលឿនយើងសម្រុកទៅមកអបចិត្តយើងសឿងបាត់ភ្លើងខៀវយើងបាត់ភ្លើងលឿងអត់ចាំមិនអោយទេចង់តែបើថាបឿនដៃក្តាប់ណែនអោបជាប់តែក៏ភ្លើងយើងឈាមខ្វាយនៅក្នុងខ្លួនយើងគាត់ចង់គ្រាន់តែប្រយ័ត្នបាត់ដៃជើងបើសិនយើងអន់បើសិនយើងសោយថ្ងៃមុខគេមិនអត់ឲ្យតែពួកយើងពីខ្លាំងវាហ៊ានតតាំងកំដរឲ្យដល់វគ្គចុងក្រោយទឹកភ្នែកស្រហូរប្រៃខ្វាយជាស្ទឹងតែនៅតែខំរក្សាលំនឹងឃើញបងខ្វាយគាត់ចុំខ្ញុំខឹងด้วยไม้อาเซียนเดมาเจ้าเชื่อเดียมเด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 ត្រឹមតែពួកអាចេដែនរបៀបដូចជាស្មៅតែប៉ុណ្ណោះខ្ញុំនឹងនាំតរបស់ខ្ញុំទៅកាន់ក្បាលរបស់វាយកមកជួបបូជានៅទីនេះម្ដងទៀតហើយដែលពួកវារោរឿងពួកយើងឈោបកដៃបាយមកលឿនយើងសម្រុកទៅ